នេះស៊ុំកញ្ឆេងត្រជាក់របស់Camry 07 Hybrid ណាបងប្អូនបាទដែលឡានស្ទើរជាក់ជាក់ចេញថ្ងៃណានេះពេលដែលក្រុមការងារខ្ញុំគាត់រើចេញមកបងប្អូនឃើញជាក់ស្ដែងមើលដីនេះហើយប៉ងស្រិនដាច់ហើយនេះវាមានប៉ងស្រិនវាមកមកជន់ណាដាច់ហើយមិញមុងហេមិញមុងមិញមុងហ្មងណាបងប្អូនហេខ្ញុំដីបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទសម្រាប់Camry 07ជាក់ចាញ់ថ្ងៃបងគាត់មកទទួលសេវាកម្មដោះលាង ហើយ330នេះក៏ដូចគ្នាចាក់ចាញ់ផ្នែកដូចគ្នាហើយ330នេះauto លោតប្រាច់ញាប់បងប្អូនបាទ auto ពឹកពឹកយកហ្មងបាទនេះផ្នែកខាងក្នុងរបស់ Camry 07 Hybrid បងប្អូនបាទឡានចាក់ចាញ់ថ្លៃហើយយើងមើលកញ្ច្រែងយើងមើលដីប៉ុណ្ណាខាងនេះ330បងប្អូនបាទហើយមើលប៉ងប៉ងស្រីនេះបងប្អូនមើលប៉ងថងថងឲ្យកាន់ដីគេតិចលើនេះមើលប៉ងនេះបងប្អូនមើលនេះបាទប៉ងហ្នឹងតើរើមកយើងបិទថ្មីឡើងវិញឯងប៉ងស្រីមកវាខូចអស់ហើយគេដាច់អស់លេងហ្មងនេះស៊ុំកញ្ឆេងត្រជាក់របស់ Camry 07 Hybrid ណាបងប្អូនបាទដែលឡានស្ទើរជាក់ជាក់ចេញថ្ងៃណានេះពេលដែលក្រុមការងារខ្ញុំគាត់រើចេញមកបងប្អូនឃើញជាក់ស្ដែងមើលដីនេះហើយប៉ងស្រិនដាច់ហើយនេះវាមានប៉ងស្រិនវាមកមកជន់ណាដាច់ហើយមិញមុងហេមិញមុងមិញមុងហ្មងណាបងប្អូនហេខ្ញុំដីតាមស៊ុំទៀតទៀតយើងលាងឲ្យស្អាតវិញហើយពេលដែលយើងរៀបនេះនេះ330នេះ330ដីដូចគ្នាបងប្អូនហេរើមកហាក់ដីហ្មងនេះ មិញមុងដូចគ្នានេះក៏មិញមុងដែរណាតែមិញមុងដូចគ្នាតែពងវាស៊ីនដាច់អស់ចាំមើលកញ្ឆែងវាមិនវិញនេះ07នេះ330នេះកញ្ឆែងរបស់ Camry 07ឥឡូវរើចេញឯងបងប្អូនបាទនេះបងប្អូនមើលនេះបាទឡើងដបោឡើងផ្លែបែបហ្នឹងហើយបានធ្វើឲ្យឡើងត្រជាក់ចាញ់ថ្ងៃបងប្អូនណាបាទមើលនេះចាក់ត្រែងបាទអានេះស៊ុំកញ្ឆែងរបស់ Camry 07ណាបាទចាំមើល330ម្ដងនេះជ្រែងត្រជាក់របស់330ចាប់ដើមឡើងកមដីបដាបដាបងប្អូននេះនេះនេះហ៎បងប្អូនឃើញខ្មៅខ្មៅហ្នឹងបាទនេះដីហ្នឹងដីចាំមើលលាងឲ្យផ្សេងញញហ្មងហ្នឹងហ៎បងប្អូនហ៎ខាងនេះឡើងខ្មៅហ្មងស៊ីខ្មៅឡើងមកចំហៀងបាទនេះជ្រែងរបស់330នេះនេះជ្រែងរបស់ Camry 07បងគាត់ផ្លាស់ប្ដូរជ្រែងថ្មីស្រៀនធានា3ខែបាទនោះជ្រែងរបស់គាត់ នេះក៏ឆេតិចរបស់330ណាបងប្អូនបាទឡើងខ្មៅមិញឥឡូវជាងខ្ញុំមកចាំតាមលាងហើយចាំមើលលាងហើយស្អាតបានប៉ុណ្ណានេះកញ្ច្រែងតិចរបស់330ឡានបងមកមិញសិតតែដីឡើងខ្មៅខ្មៅពេញកញ្ច្រែងទាំងអស់បងប្អូនបាទហើយនេះបន្ទាប់ពីលាងហើយនេះបងប្អូនឃើញបាទនេះភាពជាក់ស្ដែងបាទឃើញសងខាងខ្ញុំលាងឲ្យបានស្អាតហើយបាទប៉ុណ្ណេះប្រើទៅមកអែមហ្មងធានាឲ្យផ្សេងមក330ហើយសម្រាប់Camry នោះខូចហើយកញ្ច្រែង hybrid នោះ នេះសកម្មភាពក្រុមការងារនៅជាងនៅយានដ្ឋានបាត់អូតូបាទសម្រាប់កង់ដើរវា